Hello dear everybody, welcome back to Learn English with Srey. In this video, we are going to continue our English-Khmer Translation with Srey and part 3. Okay, let's get started. មកស្កាននឹងចម្រើនពោលសារជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយនឹងស្រីនៅក្នុងវីដេអូនេះយើងនឹងសិក្សាបន្តទៀតនៅការបកប្រែអង់គ្លេសខ្មែរជាមួយនឹងស្រីហើយភាគទី3 អូខេតោះចាប់ផ្ដើមចឹងនៅក្នុងភាគទី3នេះយើងមិនទាន់ចប់សារព័ត៌មានទាក់ទងជាមួយនឹងចរាចរណ៍ផ្លូវគោកនៃកម្ពុជាទេហើយចំណងជើងយើងមិនបាច់រំលឹកអីច្រើនដងទេយើងមើលតែប៉ុណ្្នឹងយើងដឹងហើយថានៅក្នុងវីដេអូនេះយើងនឹងរៀន paragraph ទី3និង paragraph ទី4នៃសារព័ត៌មាននេះតោះអញ្ចឹងយើងមើលពាក្យតែម្ដងពាក្យដែលយើងត្រូវរៀនថ្ងៃនេះគឺមាន15ពាក្យច្រើនគួរសមទាក់ទងជាមួយនឹងចរាចរណ៍និងជីវភាពរស់នៅប្រចាំថ្ងៃចឹងយើងមើលពាក្យទី1អញ្ចឹងយើងមើល learn vocabulary រៀនពាក្យ 1 open up ប្រែថាទំលាយប្រាប់ឬក៏ទំលាយរឿងអីមួយប្រាប់នរណាម្នាក់យើងប្រើពាក្យ open up yeah អូខេតា number 2 sustain យើងប្រើថាទ្រទ្រង់sustain អានឹងទ្រទ្រង់អីក៏បានដែរទ្រទ្រង់ជីវិតទ្រទ្រង់អីមួយអញ្ចឹងទៅ and number 3 dedication មានន័យច្រើនយើងប្រើថាការបូជានៅក្នុងសាសនាឬការដឹងគុណនៅក្នុងក្រុមគ្រួសារភក្ដីភាពចំពោះក្រុមគ្រួសារឬក៏មិត្តភ័ក្តិឬក៏ការបដិញ្ញាចិត្តឬក៏ការតស៊ូអញ្ចឹងនៅក្នុងអត្ថបទនេះប្រហែលជាទាក់ទងជាមួយនឹងពីរនេះណាតោះ number 4 race number 4 race ចិញ្ចឹមបីបាច់ឬក៏មើលថែឬក៏យើងគេថាចិញ្ចឹមចុះឲ្យស្រួល number 5 rubber factory តែថារោងចក្រកៅស៊ូ rubber ហ្នឹងកៅស៊ូហើយ factory រោងចក្រ number 6 neighboring យើងប្រែថាដែលនៅចិត្តឬក៏មួយទៀតយើងប្រែថាជាប់ព្រមប្រទល់គ្នាបើផ្ទះយើងប្រែថារបងជាប់គ្នាឬក៏អ្នកចិត្តខាងប៉ុន្តែខេត្តឬក៏ក្រុងយើងប្រែថាក្រុងជាប់គ្នាឬក៏ព្រមប្រទល់ជាប់គ្នា number 7 substantial distance យើងប្រែថាចម្ងាយឆ្ងាយ distance ចម្ងាយ substantial យើងស្មើនឹង away ឬក៏ far អូខេអញ្ចឹង substance ហ្នឹងគឺ far ឆ្ងាយ number 8 make a point to return home make a point to return home យើងប្រែថាសម្រាប់ចិត្តត្រឡប់ទៅផ្ទះវិញឬក៏សម្រាប់ចិត្តត្រឡប់ទៅណាវិញអញ្ចឹងទៅណាបើកន្លែងនេះយើងដាក់អីក៏បានដែរត្រឡប់ទៅផ្ទះត្រឡប់ទៅសាលាត្រឡប់ទៅវត្តអីចឹងទៅ and number 9 chase យើងប្រែថាដេញឬក៏ប្រដេញគ្នាអីហ្នឹងគេប្រែ chase number 10 viewing erratically across ចឹង viewing erratically across យើងអាន erratically ក៏បានយើងអានអាកន្លែង C A L នេះយើងអាន clear ចឹងមកទៅ erratically យើងបាច់ erratically ទេអាហ្នឹង pronunciation វាគេកាត់មកបំរួញវាទៅជា clear ចឹងទៅឲ្យវាព្រោះស្ដាប់អញ្ចឹង viewing erratically ហ្នឹង across យើងប្រែថារេចង្កូតកាត់ទៅខាងណាខាងណីមកមួយចឹងឧទាហរណ៍ថានៅក្នុងអត្ថបទនេះគេនិយាយពីការរេចង្កូតកាត់ផ្លូវឆ្លងកាត់ផ្លូវអូខេតោះ number 11 in an attempt ហ្នឹងខ្ញុំប្រែថាក្នុងគោលបំណងឬក៏ក្នុងការប៉ុនប៉ងឬក៏ប៉ុនប៉ងតែម្ដង number 12 to evade ប្រែថាកិច្ចឬក៏ជៀសដើម្បីជៀសឬក៏កិច្ច number 13 colliding with ប្រែថាបុកជាមួយឬក៏ប៉ះនឹង colliding with បុកជាមួយឬក៏ប៉ះនឹង number 14 roadside ជាយផ្លូវឬក៏តាមផ្លូវ number 15 wound up ប្រែថារងរបួសអញ្ចឹង wound up ហ្នឹងរងរបួស
បើនាមប្រែថារបួសណាវូនហ្នឹងរបួសប៉ុន្តែកន្លែងនេះប្រហែលជាគេយ៉ាសាប់គឺរងរបួសវូនដាប់អូខេអញ្ចឹងពាក្យ15ហ្នឹងយើងរៀងច្រើនដោយសារតែនៅក្នុងវីដេអូនេះយើងរៀនពីអត្ថបទឬក៏ពេលរៀនពី paragraph អញ្ចឹងវារៀងច្រើនអូខេតាអញ្ចឹងយើងចាប់ដើម paragraph ទី4អញ្ចឹង paragraph ទី4គេថាម៉េចមៀងសុភ័ក្រ37 opens up to the post about his life in Thmorpun Commune Thmorpun village in Kampong Cham province Srey South district. His family is sustained by his wife's dedication to selling vegetables and together they raise 3 young children អាកន្លែងនេះយើងអាន children បើវាឯកវចនៈយើងអាន child ភូវចនៈយើងអាន child អូខេអញ្ចឹងបន្ទាប់ពីយើងបានអានរួចយើងប្រែតែម្ដងអញ្ចឹងមៀងសុភ័ក្រអាយុ37ឆ្នាំទំលាយប្រាប់នៅភ្នំពេញប៉ុស្តិ៍អំពីជីវិតរបស់គាត់នៅក្នុងឃុំថ្មពួនភូមិថ្មពួនស្រុកកំពង់ចាមឬក៏ខេត្តកំពង់ចាមស្រុកព្រៃឈរគ្រួសាររបស់គាត់នឹងគឺត្រូវទ្រទ្រង់ដោយការតស៊ូរបស់ប្រពន្ធរបស់គាត់គឺលក់បន្លែហើយទាំងអស់គ្នាពួកគាត់ចិញ្ចឹមកូនក្មេង3នាក់ទៀតអូខេអញ្ចឹងអត្ថបទទី2ហ្នឹងទី4គឺប៉ុណ្ណឹងយើងចូលដល់អត្ថបទទី5ឬក៏កថាខណ្ឌទី5អូខេកថាខណ្ឌទី5រៀងច្រើនណាដោយសារតែវាមានពាក្យនៅក្នុងហ្នឹងក៏រៀងក្រៅដែរអញ្ចឹងសង្ឃឹមថាបើអ្នកសិក្សាទាំងអស់ទាន់កន្លែងណាមិនទាន់អាចមើលសារចុះសារឡើងហើយកត់ពាក្យល្អៗទុកខ្លួនឯងអូខេតោះអញ្ចឹងយើងបន្តទៀតថា his story of the accident that occurred អាកន្លែងនេះ occurred យើងអាន occurred អញ្ចឹងមកវាស្រួលជាងបើយើងអាន occurred យើងរៀងចេញខ្យល់បន្តិចប៉ុន្តែបើយើងអាន occurred នឹងស្រួលវិញអូខេ that occurred while he was working at a rubber factory in Punyakraj district of neighboring បងឃ្មុំ province យើងប្រែប៉ុណ្ណឹងសិនមកយើងប្រែមកខណ្ឌហ្នឹងសិនគាត់ចែករំលែករឿងរ៉ាវនៃគ្រោះថ្នាក់ចរាចរណ៍នោះដែលកើតឡើង that occurred យើងមកនឹង happen ដែលបានកើតឡើងខណៈពេល while ខណៈពេលដែលគាត់កំពុងធ្វើការណាកន្លែងនេះ past simple បានកំពុងធ្វើការនៅឯរោងចក្រកៅស៊ូមួយកន្លែងនៅក្នុងស្រុកពញាក្រែកនៃព្រំប្រទល់ខេត្តត្បូងឃ្មុំអញ្ចឹង of neighboring នៃព្រំប្រទល់ខេត្តត្បូងឃ្មុំអញ្ចឹងរោងចក្រហ្នឹងវាជាប់ជាមួយនឹងខេត្តត្បូងឃ្មុំស្រុកជាក្រែងជាប់នឹងស្រុកត្បូងឃ្មុំអញ្ចឹងណាខេត្តត្បូងឃ្មុំអូខេតោះ despite the substantial distance between the factory and his home he made a point to return home every night to be with his wife and children ចឹងយើងប្រែមកទៀតមកថាទោះបីជាចម្ងាយផ្លូវឆ្ងាយយ៉ាងណារវាងរោងចក្រហើយនិងផ្ទះរបស់គាត់បានធ្វើការសម្រេចឬក៏គាត់បានសម្រេចចិត្តត្រឡប់ទៅផ្ទះវិញរៀងរាល់យប់ដើម្បីជួបប្រពន្ធកូនឬក៏ជួបនឹងប្រពន្ធហើយនឹងកូនរបស់គាត់អញ្ចឹងអាកន្លែង to be with his wife and children ហ្នឹងគឺដើម្បីនៅជាមួយឬក៏ជួបជុំយើងប្រែថា to be with ហ្នឹងជួបជុំប្រពន្ធនិងកូនរបស់គាត់ចឹងយើងមកទៀត Unfortunately at around 7 p.m. while riding his motorcycle alone two trucks chased each other weaving erratically across the road យើងប្រែប៉ុណ្ណឹងសិនជាអកុសល unfortunately ជាអកុសលប្រហែល at around នឹងប្រហែលម៉ោង 7 ល្ងាចណពេលដែលកំពុងបើកបរម៉ូតូម្នាក់ឯងឡានធំ2គ្រឿងបានប្រដេញគ្នាអញ្ចឹង two trucks ឡានធំ truck នេះឡានធំ2គ្រឿងបានប្រដេញគ្នាទៅវិញទៅមកហើយអានេះយើងប្រែថាម៉េច weaving erratically across ហ្នឹងយើងប្រែថារេចង្កូតឆ្លងផ្លូវឬក៏ឆ្លងកាត់ផ្លូវមានន័យថា
គាត់បើកពីឡានហ្នឹងគាត់បើកមកខាងនោះទេប៉ុន្តែដល់ពេលវាវ៉ាគ្នាចុះឡើងមករេចង្កូតឆ្លងផ្លូវមកខាងទៀតញ៉ឹងអញ្ចឹងអូខេ in an attempt to evade these trucks he would up colliding with a truck parked on the road sides និយាយថាម៉េច in an attempt ក្នុងការប៉ុនប៉ងឬក៏ក្នុងគោលបំណងយើងប្រែអញ្ចឹងទៅក្នុងគោលបំណងដើម្បីគេចពីឡានទាំងពីរនោះកន្លែងទាំងពីរហ្នឹងនៅឡានទាំងពីរហ្នឹងគាត់ត្រូវរងរបួសឬក៏គាត់បានរងរបួសដោយបុកជាមួយនឹងឡានធំមួយគ្រឿងដែលគេចតចោលនៅលើផ្លូវឬក៏នៅជាយផ្លូវនៅតាមផ្លូវឧទាហរណ៍ថាអាមែនឧទាហរណ៍ទេនៅពេលដែលគាត់ដើម្បីគេចចេញពីឡានធំទាំងពីរគ្រឿងហ្នឹងគាត់ត្រូវបានរងរបួសដោយបុកជាមួយនឹងឡានដែលគេចតចោលនៅជាយផ្លូវហ្នឹងអាឡានគេទុកចោលណាយើងភាកច្រើនយើងឃើញឲ្យតាមផ្លូវគឺមានឡានមួយគ្រឿងពីរគ្រឿងម៉ូតូគួយយន្តអីហ្នឹងខូចកន្លែងណាមួយគេទុកចោលគេដាក់បារ៉ាស់ដាក់អីការពារដែរប៉ុន្តែយើងកិច្ចទៅកិច្ចវាមិនទាន់ក៏អញ្ចឹង colliding with នេះគឺបុកជាមួយនឹងឡានធំហ្នឹងអូខេអញ្ចឹងអត្ថបទហ្នឹងប៉ុណ្ណឹងយើងនៅបន្តទៀតមិនទាន់អស់ទេនៅសាច់រឿងគាត់ហ្នឹងគឺកំសត់គួរសមណាត្រូវពិការដៃពិការជើងដោយសារគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងបងប្អូនដែលបើកបរម៉ូតូឡានតាមផ្លូវប្រុងប្រយ័ត្នទាំងអស់គ្នាណាអញ្ចឹងប្រែយកន័យម្ដងទៀតគាត់ចែករំលែកនៅរឿងរ៉ាវនៃគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងខណៈពេលដែលគាត់បានកំពុងធ្វើការនៅឯរោងចក្រកៅស៊ូមួយកន្លែងនៅស្រុកពញាក្រែកនៃព្រំប្រទល់ខេត្តត្បូងឃ្មុំអញ្ចឹងទោះបីជាចម្ងាយផ្លូវឆ្ងាយរវាង between រវាងរោងចក្រហើយនិងផ្ទះរបស់គាត់ he made a point to return home គាត់បានធ្វើការសម្រេចចិត្តត្រឡប់មកផ្ទះវិញរៀងរាល់យប់ដើម្បីជួបជុំប្រពន្ធនិងកូនរបស់គាត់ជាអកុសលនៅប្រហែលម៉ោង 7 ល្ងាចខណៈពេលដែលកំពុងបើកបរម៉ូតូម្នាក់ឯងឡានធំពីរគ្រឿងបានប្រដេញគ្នា HR ហ្នឹងទៅវិញទៅមកឬក៏ប្រដេញគ្នា HR យើងប្រែតែគ្នាអញ្ចឹងទៅបានប្រដេញគ្នាទៅវិញទៅមកដោយរេចង្កូតឆ្លងផ្លូវឆ្លងកាត់ផ្លូវណាឆ្លងកាត់ផ្លូវហ្នឹងនៅក្នុងការប៉ុនប៉ងដើម្បីឬក៏ក្នុងគោលបំណងឬក៏ក្នុងគោលបំណងដើម្បីគេចចេញពីឡានទាំងពីរហ្នឹងគាត់ត្រូវរងឬក៏គាត់បានរងរបួសដោយបុកជាមួយនឹងឡានធំមួយដែលគេចតចោលនៅលើជាយផ្លូវហ្នឹងអូខេប៉ុណ្ណឹងអត្ថបទទី4និងទី5យើងបានប្រែចប់សពគ្រប់ហើយសង្ឃឹមថាមិត្តអ្នកសិក្សាទាំងអស់តាមទាន់និងស្ដាប់បានហើយយើងរៀនពាក្យល្អៗដែលដកស្រង់ចេញពីអត្ថបទកាសែតទាក់ទងជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹង okay everyone thank you for your watching my video I hope you like it if you like please subscribe to my channel and ring the bell to get the future video and I hope to see you back again very soon goodbye